恋លួចស្រឡាញ់初恋ស្នេហាដំបូង។ជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាចំពោះថ្ងៃនេះផងដែរយើងរៀនតាក់ទងទៅនឹងពាក្យមួយចំនួនដូចជាពាក្យទី1男朋友男朋友មិត្តប្រុសចំពោះភាសាអង់គ្លេស boyfriend ពាក្យទី2女朋友女朋友បកថាមិត្តស្រី girlfriend ពាក្យទី3暗恋暗恋លួចស្រឡាញ់ចំពោះភាសាអង់គ្លេស crush ទី4愛上愛上បកថាលងស្រឡាញ់ចំពោះភាសាអង់គ្លេស fall in love ពាក្យទី5承諾承諾សន្យា promise ទី6永遠永遠បកថាជារៀងរហូត forever ពាក្យទី7初恋初恋ស្នេហាដំបូង first love ចំពោះពាក្យទី8緣分緣分និស្ស័យ destiny។